ជូនបងប្អូនជនរួមជាតិទាំងអស់ជាពិសេសបងប្អូនអ្នករត់ម៉ូតូឌុបរមាក់កង់3នៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធបានជ្រាបខ្ញុំទើបទទួលបានព័ត៌មានពីប្រភពច្បាស់ការមួយថាមានមនុស្សមួយក្រុមតូចបានកំពុងធ្វើការគៀកគោបងប្អូនអ្នករត់ម៉ូតូឌុបរមាក់កង់3ដើម្បីធ្វើបាតកម្មប្រឆាំងជាមួយរដ្ឋាភិបាលដោយចោទថារដ្ឋាភិបាលបានអនុញ្ញាតឲ្យក្រុមហ៊ុនរត់យន្តតាក់ស៊ីអគិសនីវៀតណាមឬចិនមកបើកធ្វើអាជីវកម្មតាក់ស៊ីនៅកម្ពុជាខ្ញុំបានបញ្ជាក់បញ្ហានេះច្បាស់រួចហើយនៅក្នុងពេលកន្លងទៅរួមទាំងមានសន្ទរកថារបស់ខ្ញុំផ្សាយផ្ទាល់នៅក្នុងពេលដែលខ្ញុំជួបប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនកាលពីថ្ងៃទី16ខែធ្នូ2023កន្លងទៅនេះដែលខ្ញុំបានបញ្ជាក់ច្បាស់ថារដ្ឋាភិបាលបណ្ដាលបានផ្ដល់អាជ្ញាប័ណ្ណឲ្យរថយន្តតាក់ស៊ីអគ្គិសនីពីប្រទេសវៀតណាមឬបរទេសមកធ្វើអាជីវកម្មនៅកម្ពុជាទេហើយកម្ពុជាបន្តមានតម្រូវការឲ្យក្រុមហ៊ុនបរទេសមកធ្វើការវិនិយោគដើម្បីធ្វើក្រុមហ៊ុនតាក់ស៊ីអគ្គិសនីនៅកម្ពុជាទេរដ្ឋាភិបាលអាណត្តិទី7ពេលនេះត្រូវតែយកចិត្តទុកដាក់ក្នុងការជួយដល់បងប្អូនដែលកំពុងប្រកបរបររត់ម៉ូតូឌុបរត់រមាក់កង់3នៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះឲ្យបានល្អប្រសើរខ្ញុំសូមជូនព័ត៌មាននេះឲ្យបងប្អូនប្រជាពលរដ្ឋបានជ្រាបជាពិសេសបងប្អូនដែលកំពុងប្រកបរបររត់ម៉ូតូឌុបរមាក់កង់3ឲ្យបានជ្រាបនិងកុំជឿតាមការយុះយងរបស់ក្រុមមនុស្សមួយក្រុមតូចខ្ញុំសូមបញ្ជូនសារនេះទៅក្រុមមនុស្សមួយចំនួនតូចដូចដែលកំពុងបំភ្លៃការពិតហើយមានចេតនាយកព័ត៌មានមិនពិតនេះដើម្បីប្រមូលផ្ដុំមនុស្សធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលសូមអស់លោកស្ដាប់ឲ្យបានច្បាស់កុំចេះប៉ុន្តែធ្វើល្ងង់ដើម្បីកេងចំណេញផលប្រយោជន៍នយោបាយរបស់អស់លោកហើយបើអស់លោកនៅតែបន្តសកម្មភាពយកព័ត៌មានដែលបំភ្លៃការពិតនេះធ្វើជាកម្មវត្ថុសម្រាប់ប្រើប្រាស់ក្នុងចេតនាអាក្រក់តាមរយៈការប្រមូលផ្ដុំមនុស្សធ្វើបាតកម្មអស់លោកនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់រដ្ឋាភិបាលមិនអាចឲ្យអស់លោកធ្វើអ្វីស្រេចតែចិត្តជាពិសេសសកម្មភាពគ្មានសុចរិតភាពដែលនាំឲ្យបំផ្លាញសន្តិភាពសង្គមដើម្បីកេងចំណេញផលប្រយោជន៍នយោបាយរបស់អស់លោកនោះទេសូមអរគុណ